សោមនស្សជាដកសោមនស្សជាដកណាសោមនស្សហើយនៅក្នុងកាលនោះព្រះអង្គទ្រង់អរុបចម្ពោះភិក្ខុទេវតនភិក្ខុទេវតនព្យាយាមសម្លាប់ព្រះអង្គទៅគត់ព្រះអង្គប៉ុន្តែมันបានសម្រេចมันបានសម្រេចទេដែលភិក្ខុទាំងឡាយសន្ទនាគ្នាព្រះអង្គក៏ទ្រង់ត្រាស់ថាទេវតតដែលព្យាយាមសម្លាប់តថាគតមិនមែនតែជាតិនឹងទេសំបីជាតិមុនបានព្រះអង្គសម្ដែងនៅក្នុងរឿងហ្នឹងឈ្មោះសោមនស្សជាដកក្នុងកាលនោះមានព្រះរាជាមួយអង្គព្រះនាមរេណូឈ្មោះរេណូរេណូរាជរេណូមហារាជគ្រប់គ្រងរាជសម្បត្តិនៅនឹងនគរឧត្តរបញ្ចាលឧត្តរបញ្ចាលនៅក្នុងដែនកោរកមានអគ្គមហេសីមួយឈ្មោះនាមសទ្ធម្មាអគ្គមហេសីពនាមសទ្ធម្មាហើយព្រះជាអត់មានបុត្រទេណាអត់មានបុត្រអត់តាន់មានមែនថាអត់មានអត់តាន់មានហើយចង់បានបុត្រក្រោយមកមានតបោះតបោះមួយឈ្មោះមហារកតៈណាមហារកតៈលោកគង់នៅក្នុងព្រៃហែមពៀនក្រោយមកហើយលោកមានបរិវារប្រមាណជា500អង្គដែរសត្វតបោះក្នុងព្រៃហ្នឹងពេលមួយនឹកឃើញណាចាំមកស្រុកមកស្រុកមនុស្សដើម្បីបានអាហារចង្ហាន់មានរសជាតិជូរប្រៃអីខ្លះវានៅក្នុងព្រៃមានសាបសាបទំលោងផ្អែមអីចឹងតែចង់សាកមកអាហាររបស់មនុស្សមកធម្មតាចឹងក៏លោកនាំតបោះជាច្រើនអង្គមកមកកាន់នគរឧត្តរបញ្ចាលហ្នឹងឯងទៅមកបណ្ឌបាព្រះជាឃើញព្រះតបោះចឹងក៏ជិះកាយចិត្តជ្រះថ្លាណាសបាយតៃក៏រតនីដើម្បីឲ្យទៅឆាន់នៅក្នុងព្រះរាជដំណាក់របស់ព្រះរាជាទៅឆាន់ទៅហើយក៏ទំនុកបំរុងរតនីឲ្យព្រះតបោះទាំង500អង្គនឹងនៅគង់ចាំវស្សាណាកងចាំវស្សានៅនឹងឫសៀនរបស់ព្រះជាព្រះជាក៏នាំទៅប្រាប់ទីតាំងទៅឲ្យគេរៀបចំកសាងនៅបណ្ណសាលាកសាងកុដិប្រគេនព្រះតបោះទាំង500អង្គនឹងឯង
លោកគង់នៅនឹងទៅទទួលចង្ហាន់របស់ព្រះជានឹងរាល់ថ្ងៃរាល់ថ្ងៃ3ខែតម្រាំចេញវស្សាហើយព្រះជាអត់មានបុត្រនឹងចេះតែចង់បានចឹងទៅបាក់បតីពេលបន់ចេះធ្វើបាននៅតែពិបាកចិត្តបាក់បតីនឹងអត់មានណាតវងតកូលចឹងទៅក៏មិនទៅថាមកទេអត់ក៏តាមតណើចឹងទៅក្រោយមកពេលចេញវស្សាណាចេញវស្សាទៅតាបោះក៏លោកចម្រើនពរណារាជាដើម្បីនឹងទៅកាន់ព្រៃហែមកពៀនវិញអញ្ចឹងក៏ចេញទៅរាជានឹងក៏ជូនដើរតាមសំគួរទៅតាបោះទាំង500អស់ហ្នឹងចេញទៅក្រៅទៅដល់កន្លែងមួយត្រូវសម្រាកគង់នៅក្រោមដើមឈើលោកទៅឈឹងទៅឆៃតបោះផ្សេងផ្សេងទៀតគេសន្ទនាពីរឿងព្រះជាណាទីជាដែលអត់មានបុត្រនឹងណាធ្វើមិនទេព្រះជាយើងអត់មានបុត្រចឹងបានណាតវងតកោព្រះអង្គចឹងទៅតបោះដែលជាប្រធានមោះមហារកតៈនឹងក៏វិចារណាទៅដឹងលោកមានរដ្ឋបាទលោកវិចារណាទៅដឹងថាមានរាជាមានបុត្របានប្រាប់តបទាំងអស់នោះថាអ្នកទាំងឡាយមិនខ្វល់អីច្រើនទេព្រោះស្អែកនេះមានទេវបុត្រមានយុសធំនឹងមកបដិសន្ធិក្នុងគររបស់អកមហេសីរបស់ព្រះជាហើយតបហ្នឹងនិយាយអញ្ចឹងអញ្ចឹងទៅមានតបមួយហ្នឹងនៅឃើញថាអូអញសាងគុណសម្បត្តិសិនសាងគុណសម្បត្តិដើម្បីឲ្យព្រះជាស្រឡាញ់អញ្ចឹងទៅគេដល់មកគេបន្តដំណើរទៅទៀតលោកហ្នឹងអត់ទៅឯថាឈឺពោះអត់តាន់ទៅរួចទេចាំទៅតាមក្រោយអញ្ចឹងគេតបជាប្រធានដល់គាត់នេះខូចឯងកិច្ចកົບអត់ចង់ទៅហាទៅក៏ទៅទៅក៏តាមតណ្ហាយ៉ាងទៅគេក៏ទៅអស់តែសល់តបខូចនឹងមួយគេទៅអស់យ៉ាងទៅឯងនេះបកក្រោយវិញទៅជួបព្រះជាសុំជួបសុំជួបព្រះជាឫជាក៏ឲ្យជួបទៅគុណចាស់មកមានការអីថាអាត្មាមានការមួយចាំបាច់ព្រោះចេញទៅមិញហ្នឹងតបោះទាំងអស់ហ្នឹងជជែកគ្នារឿងព្រះជាអត់មានបុត្រហើយអាត្មាហ្នឹងក៏ពិចារណាទៅដឹងថាថ្ងៃស្អែកហ្នឹងព្រះជាមានហើយតែខ្លួនឯងហ្នឹងពិចារណាទៅទៅមែនទេឬគេមកចឹងទៅមានមែនប្រាប់ចឹងទៅមានមែនចឹងព្រះជាអើយបាយបតីតបោះឲ្យដឹងណោះដឹងរឿងចឹងណោះដោះចាលោកមានទឹកច្រើន
រហូតរតនីគុណចាស់មិននិមន្តទៅណាទេគង់នៅនឹងហើយគង់នៅនឹងទៅចាំខ្ញុំកណាទនុកម្រងឧបធម្មទៅនៅនឹងទៅរហូតដល់ទៅគេល្បីពនាមលោកថាតាបោះទិព្វចក្ខុតាបោះភ្នែកទិព្វអាចដឹងរឿងនៅរហូតតលទៅព្រះមហេសីនឹងប្រសូតបុត្រមកគេក៏ដាក់ឈ្មោះឲ្យព្រះរាជកុមារនឹងថាសោមនស្សកុមាររឿងសោមនស្សសោមនស្សកុមារមិនគឺនរណាគឺជាព្រះបរមពោធិសត្វព្រះពោធិសត្វនៃយើងហ្នឹងសប្បាយចិត្តទៅគេដាក់សោមនស្សហើយក្រោយមកព្រះអង្គមានបច្ចុប្បន្ន7វស្សា7ឆ្នាំណា7ឆ្នាំពេលមួយនោះស្ថិតតែនៅក្នុងនគររបស់ព្រះរាជាត្រពញ្ចាលហ្នឹងមានការបះបោនៅតាមជាយនគរមានចៅមានអីចឹងទៅអញ្ចឹងព្រះរាជាហ្នឹងត្រូវចេញទៅបង្ក្រាបត្រូវចេញទៅបង្ក្រាបខ្លួនឯងហើយក៏ទុកដាក់កិច្ចការងារហ្នឹងឲ្យព្រះមហេសីនិងព្រះជបុត្រហ្នឹងជួយមើលថែទាំតបផងលោកនៅម្ដងឯងណាហើយក៏ចេញទៅនិយាយពីតបហ្នឹងរោស៊ីបដាដាំបន្លែដាំបន្លែដាំអីវោវោណាដែលគេស្លោបានទីស្លឹកបាសអីចឹងណាដាំឲ្យតែគ្រឿងបន្លែគ្រឲ្យអីហ្នឹងលោកដាំមកពេញតែសួនមកកន្លែងមកកន្លែងចឹងទៅលោកយកទៅលក់យកទៅលក់ខ្លួនឯងទៅលោកសំទុកដាក់កហាបណៈហ្នឹងច្រើនណាលោកបានថ្លៃហងយ៉ាងទៅសំបានច្រើនណាហើយយ៉ាងទៅព្រលឹមឡើងលោកដងទឹកស្រោចហ៎ងេកឡើងដងទឹកស្រោចទៀតហើយព្រះជាមិនដឹងស្មានតែលោកនឹងប្រព្រឹត្តបៈធរដងទឹកអីចឹងណាមែនណាតនិបាតធរក៏មិនចាប់អារម្មណ៍អីទេក្រោយមកព្រះជាទៅបាត់អញ្ចឹងទៅព្រះកុមារតូចនេះ7ឆ្នាំនេះអ្នកចង់ទៅលេងតាបោះបាយអង្គមតាបោះជ្រះថ្លាក៏ធ្វើដំណើរទៅណាជាងទៅទៅតែឃើញតាបោះដងទឹកស្រូចតាណាំណាឃើញអូតាបោះនេះជាចិត្តដលកោងនេះតាមិនគិតប្រព្រឹត្តប្រាមចរិយាធម៌បែរទៅជាខ្វល់ខ្វាយដោយកិច្ចការងារនាំឲ្យកើតបលិពោតមានការសន្សំទុកដាក់នៅកហបណៈអីចឹងទៅអញ្ចឹងទៅក៏ចូលទៅចិត្តតបហ្នឹងបានថ្វាយអង្គមថាឲ្យតែមកថាអឺកហបដីធ្វើអីនោះ
ថាឲ្យតបនឹងកហបតីអ្នកកហបតីជំនួយកំពុងធ្វើអីចឹងតបហ្នឹងក៏លេខ្វាច់ឃើញទីកម៉ាមកអញ្ចឹងដល់ឃើញតអកម៉ាដឹងរឿងអញចឹងតែកាបដឹងហើយសេចក្តីអន្តរាយនឹងមានដល់អញហើយចឹងទុកព្រីកម៉ានេះមិនបានទេមានតែសម្លាប់ចោលបដោយຫມິດរនឹកវិធីຫມິດដើម្បីສຳລັບປະກະມານິບານຈັ່ງປະກະມາຕະຫຼອດទៅវិញទៅຄົນឯងទៅກາຍດົມຖມປີນາປີໃນມາກວາໃຫ້ຕິດຕີອໍກາໄລຫມົກນັ້ນກວາຄົນឯងນະໃຫ້ຢໍສໝៅຢໍດົມດາຍກຸບກະເວງເລືອຕະບົນສະຫຼາບົກອດຈັ່ງទៅហើយឆ្នាំងដីក្អមអីឆ្នាំងទឹកអីហ្នឹងវាយបំបែកតិចវាយខ្លួនឯងធ្វើលប៉ាត់លបាយពេញតែកន្លែងហ្នឹងទៅហើយចូលទៅក្នុងកត់ទទួលភួយយកប្រេងមកលាបយកប្រេងមកលាបប្រេងជាមកអំពីច្បាំងវិញនឹកឃើញថាមិនចង់ចូលទៅវាងភ្លាមចង់ទៅថ្វាយអង្គមព្រះតាបោះសិនដល់ចូលទៅអត់ឃើញចូលទៅក្នុងកត់ទៅឃើញតាបោះពងទទួលភួយស្ទៀបទៅលោកម្ចាស់មានអាពាតអីពាតមិនអីទេតែគាត់ថាព្រីកម៉ាធ្វើឲ្យតិចទីអស់ហើយចឹងតែបាទព្រះអង្គដែរព្រះជាបាទរេណុកសួរណានាបហាលោកបហាលោកម្ចាស់ជេរលោកម្ដេចក៏លោកអអន់ចិត្តមិនត្រេកអរសោកសង្រេងហើយថ្ងៃនេះចောင်းមេដាបិតារបស់ណានាទួយយំថ្ងៃនេះចောင်းណានាត្រូវបៀតបៀនដេកលើផែនដីក៏លោកមិនត្រូវជាអុកជាទុកជាទេណែបាក់ចិត្តរឿងអីបានជាមកសំងំអញ្ចឹងបានតបោះឆ្លើយថាបបពិតព្រះសម្តិទេអាត្មាភាពត្រេកអរដោយការបានឃើញនៅព្រះអង្គបានចិត្តណាស់បានព្រះអង្គមកវិញបបពិតព្រះបាទភូមិបាលអាត្មាភាពឃើញព្រះអង្គយូរហើយណែបបពិតព្រះសម្តិទេបណីមរេណុអាត្មាភាពមិនមែនជាអ្នកបៀតបៀនទេប៉ុន្តែអាត្មាភាពត្រូវប្រតិបត្តិរបស់ព្រះអង្គនឹងចូលមកបៀតបៀនចូលមកគប់កវែងពេញនឹងឯងណែហើយមិនត្រឹមតែប៉ុណ្្នឹងទេតិចទីរបស់ទូបង្គំហើយថែមមកវាយទូបង្គំទៀតឲ្យគេវាយទៀតអីយ៉ាងតែមិនណែអន្តរាជាខាន់ទៅលឺអញ្ចឹងខ្ញាល់មកខ្ញុំហឹងអត់គិតមុខគិតក្រោយខឹងម៉េង7ឆ្នាំសោះក៏គួរតែគិតអីខ្លះណាយើងចាស់ទុំទៅប្រកាន់ក្មេងឧទាហរណ៍តែរឿងនឹងពិតមែនក៏មិនអីដែរទៅខឹងពួកអ្នកចាំទ្វាយកតែមានប្រកាន់កាន់ហើយនឹងពួកបច្ចិធិចូលមកណាចូលទៅក្នុងបរិយាទៅសម្រាប់សោមនុស្សកុមារនោះកាត់ក្បាលមកឲ្យអញខំចឹងគេកាត់ក្បាលកូនយកមកឲ្យ
បានពុរិជតូនជាមជូនទៅហើយហ្នឹងក៏ទៅជួបព្រះកម្មានិយាយថាបបពិតក្សត្រព្រះអង្គអស់ភាពឥសរភាពហើយព្រះអង្គនឹងត្រូវស្លាប់ហើយព្រះកម្មាក៏លឺអញ្ចឹងយំពងអង្គុយលើផ្លូវពមេតាមេតាពងស្លៀកពាក់ឲ្យសិតសក់ឲ្យទៅលឺថាគេសម្លាប់អញ្ចឹងយំបដាយបានស្ពះពួករីបរះនឹងថាបបពិតសូមឲ្យលោកទាំងអស់នឹងជូនខ្ញុំទៅជួបទៅឃើញបបិតាសិនតើចាំទៅថ្វាយបង្គំបបិតាទាំងរស់សិនចុះចាំអ្នកនឹងជូនខ្ញុំទៅសិនអ្នកពុរិយទូតនឹងក៏ស្ដាប់បាននាំព្រះកម្មាទៅថ្វាយព្រះជាបានព្រះកម្មានឹងទៅហើយអ្នកទៅនឹងមិនមែនទៅព្រះកម្មាណាព្រះមេត្តាក៏ទៅជាមួយបរិវារផ្សេងផ្សេងទៀតក៏ទៅជាមួយមិនត្រឹមតែប៉ុណ្ណឹងមហាជនទាំងអស់ក៏នាំគ្នាទៅដែរថាអត់ទេអត់មានឲ្យព្រះជាមកសម្លាប់ព្រះជាបុត្រទេមិនបានទេនាំគ្នាបះបោតាមទៅបានព្រះកម្មាទៅដល់អញ្ចឹងទៅក៏ស្វែងគុំប្របីតាពីចម្ងាយទាំងចំណងគេចងចងកម្មាតូចមួយអត់ដឹកគ្នាអីសោះណាទៅបានថាបបិព្រះចិនន្ទៈពួកអ្នកចាំទ្វាមានដៃកាន់ហើយនៅប្រខណ្ឌពួកបិជ្ឈឃាកម្មោដើម្បីសម្លាប់នៅទូបង្គំជាខ្ញុំថ្ងៃនេះទូបង្គំជាខ្ញុំមានកំហុសដូចម្ដេចក្នុងរឿងនេះទូបង្គំសូមសួរសូមត្រង់ព្រះអង្គសូមព្រះអង្គនឹងប្រាប់សេចក្តីនោះមកអមរាជាថាតបច្ចខតាបោះជាអ្នកមិនធ្វើប្រហែលធ្វើការស្រោចទឹកបូជាភ្លើងរាល់ពេលល្ងាចព្រឹកតាំងពីតែល្ងាចហ្នឹងឃើញលោកស្រោចដងទឹកព្រោះហេតុអ្វីបានជាអ្នកឯងហៅទឹកបច្ចខតាបោះដែលជាអ្នកមានសេចក្តីសង្រួមនេះជាអ្នកប្រិតនៅធម៌ដល់ប្រសើរមានសភាពដូច្នោះថាជាកហបតីណាមិនក៏ហៅលោកថាជាកហបតីបានសាមណេរកុមារថាបើបើព្រះសម្មតិទេវត្ថុទាំងឡាយនៃកលុបកៈនោះលុបកៈហ្នឹងគេថាតបោះហ្នឹងដូចថាជាអ្នកដែលឧបដ្ឋាព្រះជាឧបដ្ឋាតបោះហ្នឹងមានតកូលឧបដ្ឋាអញ្ចឹងហើយថាកលុបកៈហ្នឹងមានលោកមានរបស់ច្រើនណាស់មានតាំងពីផ្លែថ្នោតផងត្រាវដំឡូងផងផ្លែឈើវល្លិទាំងឡាយផងកលុបកៈតបោះរបស់ព្រះអង្គនោះណាជាអ្នកមិនមានសេចក្តីធ្វេសប្រហែសតែងគ្រប់គ្រងរក្សានៅវត្ថុទាំងនោះអត់ធ្វេសប្រហែសមែនប៉ុន្តែរក្សាទ្រព្យនោះប្រឹងថែទាំរកទ្រព្យនោះព្រោះហេតុនោះបានជាទូបង្គំជាខ្ញុំហើយតបោះនោះថាកហាបតីហើយក្មេងតូចមួយនិយាយពាក្យហ្នឹងតាមរាជាបានព្រះជាឲ្យគេបានប្រាប់ព្រះជាអញ្ចឹងទៅថាបើព្រះអង្គមិនជឿទេទៅសួរអ្នកដែលលក់បន្លែទៅដឹងហ่ะ
ទៅហៅអ្នកលក់បន្លែមកទាំងអស់ប្រមាណកន្លែងម៉ាកន្លែងសួរមកថាពិតមែនហើយព្រីកម៉ានិយាយមកត្រឹមត្រូវមានអង្គការមកពិតមែនពួកខ្ញុំនឹងបានទិញបន្លែពីលោកផ្ទាល់ដៃមែនបានប្រើវិញរស់រាពួករាជបរោះនឹងឲ្យចូលទៅក្នុងកតឆែកមើលទៅស្អាតទៅកហបណៈលុយកាក់ច្រើនតែបានថានឹកស្ដាយក្រោយព្រះជានឹកស្ដាយក្រោយអញបិះសម្រាប់ព្រះជីវត្តបានពោលថាមនីលកុមារអ្នកនិយាយពាក្យនឹងពិតមែនរបស់ទាំងឡាយនៃកលោបកៈតបោះនោះមានច្រើនយ៉ាងកលោបកៈតបោះនោះជាអ្នកមិនធ្វើប្រហែលតែងគ្រប់គ្រងទេសានៅរបស់ទាំងនោះព្រោះហេតុនោះព្រាមខ្លាយជាកហបតីហើយបាននឹកឃើញថាព្រោះហេតុនៃដែលខ្លួននៅជាមួយនឹងព្រះជាដែលមិនល្អអញ្ចឹងនោះបានពោលថាបរិស័ទព្រមទាំងអ្នកនិគមអ្នកជនបទដែលបានមកជួបជុំគ្នាទាំងអស់ចូលស្ដាប់ពាក្យរបស់ខ្ញុំប្រកាសមកព្រះជានេះជាបកុលពីលថាឲ្យឪមកថាឲ្យឪបដាយព្រះជានេះជាបកុលពីលស្ដាប់តែពាក្យតរបស់ពីលប្រើគេមកឲ្យសម្លាប់ខ្ញុំដោយការមិនសមហេតុសោះអញ្ចឹងដើម្បីកុំឲ្យមានបញ្ហាទៅទៀតនេះគ្រាន់តែប៉ុណ្ណឹងសោះសុខចិត្តយកខ្ញុំទៅសម្លាប់ទោសនៃការនៅក្នុងផ្ទះទោសនៃការនៅក្នុងរាជវាំងនេះមានទោសច្រើនណាស់ហើយការនៅជាមួយនឹងព្រះរាជាអង្គនេះដែលជាបិតារបស់ខ្ញុំនេះក៏មានទោសច្រើនដែរខ្ញុំនឹងទៅបួសហើយយូរ7ឆ្នាំនេការឫសគល់ចម្រើនមមធំឡើងឫសកែវដែលបែកមែកហើយបកគល់មិនងាយនឹងកោះចេញបានទេបបិព្រះចនិនតេទូបង្គំជាខ្ញុំសូមថ្វាយបង្គំបាទាព្រះអង្គបបិព្រះសមតិទេសូមព្រះអង្គទ្រង់អនុញ្ញាតទូបង្គំជាខ្ញុំទូបង្គំជាខ្ញុំសូមទៅបួសហើយសូមបែកដាទៅបួសនៅអីទៀតបើខាន់ប៉ណ្ដឹងសម្លាប់គ្នាចោលទៅហើយព្រោះតែបៃតាជាបុគ្គលពាលសែបគប់បុគ្គលពាលដូចគ្នាបានព្រះជានឹងបបុតមនីកុមារអ្នកចូលបរិភោគនៅភោគៈទាំងឡាយដែលច្រើនចុះបៃតានឹងបុគ្គលអិសរិយយុទ្ធទាំងអស់ឲ្យដល់បុតអ្នកចូលសោយរីសម្បត្តិជាស្ដេចរបស់អ្នកក៏រកចុះក្នុងថ្ងៃនេះឯងបៃតាបកុលរីសម្បត្តិឲ្យក្នុងថ្ងៃនេះអ្នកកុំទៅបួសឡើយត្បិតថាបព្វជាលំបាកណាស់ការទៅបួសនឹងលំបាកណាស់អញ្ចឹងទៅរីកុមារក៏បានពោលថាបើប្រព្រឹត្តសមតិទេភោគៈសម្បត្តិរបស់ព្រះអង្គរាប់ថាមានដូចម្ដេចកើតព្រះអង្គមានទ្រព្យសម្បត្តិពីណាមកមនុស្សក្នុងលោកនេះក្នុងការមុនទូបង្គំជាខ្ញុំធ្លាប់បានត្រេកអរដែលរូបសម្លេងក្លិនរសសម្ផស្សជាទីសប្បាយចិត្តក្នុងទេវលោកមកហើយមានអីអស្ចារ្យទូបង្គំពីមុនជាទេវបុត្រអស្ចារ្យអីទ្រព្យសម្បត្តិប៉ុណ្ណឹងនោះ
បើព្រះព្រះសម្មតិទេបឯភោគៈសម្បត្តិទាំងឡាយទូព្រះបង្គំជាខ្ញុំធ្លាប់បរិភោគហើយក្នុងទេវលោកឈ្មោះតាវតੰងទូព្រះបង្គំជាខ្ញុំជាបកុលធ្លាប់មានពួកស្រីអប្សរចោមរោមហើយហើយទូបង្គំជាខ្ញុំស្គាល់ព្រះអង្គថាជាមនុស្សពាលដែលត្រូវគេដឹកនាំបានទូមានទូព្រះបង្គំជាខ្ញុំមិនត្រូវនៅក្នុងរាជតកូលបែបព្រះអង្គនេះទេដាក់ឲ្យបៃតាធ្ងន់ធ្ងន់មកអត់ឲ្យនៅអត់នៅកើតទេបានព្រះជាបបបត់នៃកូនបើថាបៃតាជាមនុស្សពាលតែត្រូវគេដឹកនាំបាននោះក៏សូមឲ្យអ្នកអត់ទូកំហុសម្ដងឲ្យបៃតាចុះមនីសោម្ដោះកុមារបើទោះយ៉ាងនេះនឹងមានម្ដងទៀតចូលអ្នកធ្វើតាមចិត្តរបស់អ្នកចុះបើថាបើខុសម្ដងទៀតធ្វើអីបៃតាក៏ធ្វើចុះណាបបត់ដែរណាដឹងកំហុសតែប៉ុន្តែនិស័យរបស់ពុទ្ធិស័តចង់ទៅបួសណាបានថាការងារដែលបុគ្គលមិនបានពិចារណាហើយធ្វើធរណាពេលជាបត់សំដែងធរឲ្យការងារដែលបុគ្គលមិនបានពិចារណាហើយធ្វើគំនិតដែលបុគ្គលមិនកំណត់ហើយគិតរមែងមានផលអាក្រក់ដូចជាការផ្សំថ្នាំខុសដូច្នោះនឹងលទ្ធផលចាំក្រោយធ្វើអីមិនគិតយើងភាសាយើងណាធ្វើអីមិនគិតហើយគិតគ្មានគោលដៅមានទីកំណត់រមែងមានផលអាក្រក់មានផលអាក្រក់ដូចជាថ្នាំដែលគេផ្សំខុសអញ្ចឹងដាក់ថ្នាំខុសមិនរឿងឯការងារណាដែលបុគ្គលពិចារណាហើយទើបធ្វើគំនិតដែលបុគ្គលកំណត់ត្រឹមហើយត្រឹមត្រូវហើយទើបគិតរមែងមានផលចម្រើនដូចជាគេផ្សំថ្នាំត្រូវដូច្នោះឯងបានសំដែងថាក្រហាស់អ្នកបរិភោគកាមខ្ជិលអ្នកដែលបរិភោគកាមជាអ្នកគ្រប់គ្រងផ្ទះមានប្តីប្រពន្ធនឹងជាមនុស្សខ្ជិលមិនល្អអ្នកបួសមិនសង្រួមមិនល្អព្រះរាជាអ្នកមិនពិចារណាហើយធ្វើមិនល្អបណ្ឌិតដែលមានសេចក្តីក្រោតការក្រោតនោះក៏មិនល្អដែរ4ចំណុចក្រហាស់អ្នកគ្រប់គ្រងផ្ទះខ្ជិលអត់ល្អតាបោះឬក៏អ្នកបួសមិនសង្រួមមិនល្អរាជាមិនបានពិចារណាហើយធ្វើកិច្ចការងារក៏មិនល្អបណ្ឌិតខឹងក្រោតអត់ល្អទេរាជបុត្រ7ឆ្នាំរំលែងស្រួយស្រេះពោលធរអញ្ចឹងបានពោលទៀតថាបបិព្រះអង្គជាធំក្នុងទិសសត្វណាត្រូវពិចារណាហើយសុំធ្វើមិនមែនត្រូវធ្វើទាំងមិនពិចារណាអញ្ចឹងទេចេះធរនោះចេះបបិទ្ធបរិជាបិទ្ធថាយុះនឹងសេចក្តីសរសើររមែងចម្រើនដល់បុគ្គលអ្នកពិចារណាហើយទើបធ្វើបបិទ្ធព្រះភូមិបាលបុគ្គលជាធំត្រូវតែពិចារណាហើយសឹងដាក់អាជ្ញាការដែលបុគ្គលធ្វើដោយរុះរាន់រមែងក្តៅកាហាយម្យ៉ាងទៀតប្រយោជន៍ទាំងឡាយដែលនរជនផ្គងឡើងត្រឹមត្រូវនោះរមែងជាប្រយោជន៍មិនក្តៅក្រហាយខាងក្រោយទេជនទាំងឡាយរមែងបែងចែកហើយទើបធ្វើការងារទាំងឡាយដែលមិនមានសេចក្តីក្តៅក្រហាយក្នុងលោក
ការងារទាំងនោះជាអំពើដែលអ្នកប្រាជ្ញសរសើរហើយថាមានសេចក្តីសុខជាកម្រៃជាអំពើដែលអ្នកប្រាជ្ញចុះអនុមតិហើយគេគ្រប់ត្រូវហើយបើប៉ិតព្រះអង្គជាធម្មជាងជនពួកឆ្មាំទ្វាបានមានព្រះខណ្ឌកាន់ហើយពួកបច្ចឃាតមកដើម្បីសម្រាប់ទូបង្គំជាខ្ញុំបើប៉ិតព្រះសម្មតិទេទូព្រះបង្គំជាខ្ញុំអង្គុយលើព្រះឧបរូបនៃមេត្តាគួយលើផ្លូវលើទ្រូងត្រូវពួកទូទាំងនោះទងទាញមកដោយរហ័សទូព្រះបង្គំជាខ្ញុំបានដល់នៅមរណភ័យដោះក្តៅក្រហាយយ៉ាងជាតិលំបាកក្រៃពេកបើប្រតិជាជីវិតដែលជាទីស្រឡាញ់ដូចមគ្គធរស់រស់ទឹកខ្មុំទូព្រះបង្គំជាខ្ញុំបានហើយបានកើតជាព្រះជាបុត្រនឹងជាកិត្តិយសណាស់ថ្ងៃនេះទូព្រះបង្គំជាខ្ញុំបានរួចចាកការសម្លាប់ដោយលំបាកបិះនឹងស្លាប់ទៅហើយទូព្រះបង្គំជាខ្ញុំមានចិត្តបង្អោនឈ្មោះទៅក្នុងបព្វជិតតែយ៉ាងប៉ុណ្ណោះសុំតបួសទេចឹងទៅបានព្រះជានឹងបងនាងប្រពន្ធហែស័យមេនាងសមេធីសោមនោកុមារជាបុត្ររបស់នាងនៅក្មេងណាស់ជាអ្នកអនុគ្រោះថ្ងៃនេះនាងបងកុមារនោះទំនោះសោតេក្រែងតែនាងទៅបងកលោកុមារនោះស្ដាប់នាងជួយបងយើងផងនាងសមេធីណារុញបន្ថែមហើយបាអ្នកចូលត្រេកអរក្នុងភខាចារ្យវត្តចុះចូលអ្នកពិចារណាធម៌ទាំងឡាយហើយទៅបួសចុះអ្នកចូលទម្លាក់ចោលនៅអាជ្ញាក្នុងពួកសត្វទាំងអស់ចេញមិនមានអ្នកណានិន្ទាបានឡើយហើយចូលទៅកាន់ឋានព្រំចុះកូនប្រាប់ថាកូនឯងទៅបួសចុះកូនកុំនៅរុញថែមយ៉ាងទៀតរាជាថាឲ្យនាងនាងសមេធាអ្នកនិយាយពាក្យណាពាក្យនោះអស្ចារ្យណាស់នាងនាងឈ្មោះថាញ៉ាំងដែលខ្ញុំដល់សេចក្តីទុកហើយនឹងឲ្យរឹងរឹតតែកើតទុកទៀតការដែលខ្ញុំនិយាយថាឲ្យនាងជួយអង្វរបុត្រឲ្យនាងបែរទៅជាប្រឹងប្រែងឲ្យបុត្រទៅបួសទៅវិញបាននាងសមេធាថាបបពិតណាព្រះអរិយទាំងឡាយរួចស្លាប់ហើយចារាគៈតិកិលេសជារាគាតិកលេសជាអ្នកបរិភោគនៅភោជនមិនមានទោសក្រុមលុតហើយតែងត្រាច់ទៅកាន់លោកនេះខ្ញុំម្ចាស់មិនអាចហាមឃាត់រាជបុត្រព្រះជាកុមារដែលកំពុងដើរទៅកាន់ផ្លូវព្រះអរិយៈនៅទេគេនាំគ្នាដើរទៅកាន់ផ្លះព្រះផ្លូវព្រះអរិយៈដែលជាទីរំលុតទុកកំចាត់បងនៅកលេសហើយហើយយើងទៅខ្វាត់តែម៉េចខ្ញុំចាក់ខ្វាត់ទេខ្ញុំម្ចាស់មានតែរុញថែមទៀតបានរាជាអស់រង្ឃឹមជនទាំងឡាយណាប្រកបដោយប្រាជ្ញាជាអ្នកជាពហុសោជាអ្នកគិតនៅហេតុច្រើនប្រការនាងសមេធានេះជាស្ត្រីមានសេចក្តីខ្វល់ខ្វាយតិចត្រាស់សេចក្តីសេចក្តីសោកព្រោះបានស្ដាប់ពាក្យសុភាសិតទាំងឡាយនៃពួកជនណាជននោះអ្នកផងគប់រោគដោយពិតនិយាយធរចប់ចង់ក្រោយទេជបុត្រថ្វាយគុំលាបៃតាចូលព្រៃមនុស្សហែហោមចូលព្រៃដល់ព្រៃទៅគេត្រឡប់មកវិញអស់នៅព្រៃកម្មាតូចមួយនៅក្នុងព្រៃតែឯងទេវតាមកទាំងអស់និមិត្តធ្វើជាមនុស្ស
មកជូនដំណើរទៅកាន់ភ្នំ7ភ្នំឆ្លងកាត់7ភ្នំក្រុមទៅធ្វើរៀបចំបំរើព្រះកុមាររហូតដល់ព្រះកុមារនឹងបួសបានបច្ចុប្បន្នរហូតដល់16ឆ្នាំ16ឆ្នាំហើយក៏ប្រព្រឹត្តបព៌ធររហូតបានសម្រេចឈានអស់ជីវិតទៅក៏ទៅកាន់ព្រហ្មលោកទៅរឿងហ្នឹងក៏ចប់ត្រឹមហ្នឹងទៅព្រះអង្គទ្រង់ប្រជុំជាដកថាចិត្តដែលកោងក្នុងការនោះគឺទេវទត្តទាំងឯងនិយាយពីទេវទត្តនេះតិចសិនត្រង់ចោលតើវិកម្មាទៅបាត់ទៅគេខឹងចិត្តដែលកោងហ្នឹងណាខូចហ្នឹងម្នាក់មកដុំដីម្នាក់មកតបងស្លាប់ទៅបានអត់ប្រយោជន៍យ៉ាងទៅបានព្រះអង្គប្រជុំជាដកទៅថាជាដលកោនឹងគឺជាទេវតាចំណែកខាងមហារកតៈនឹងបានមកជាព្រះសារីបុត្រហើយពមេតានាងសុធម្មានោះបានមកជាសារិមហាមាយាណាហើយព្រះសោមនោះណែចិត្តចោលបែបហ្នឹងណាអ្នកព្រះសោមនោះកុមារហ្នឹងបានមកជាព្រះតថាគតនេះឯងណាសុបានមោទនីណាទុក្ខបត្តាចណទុក្ខាភយាបត្តាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសត្វបានសេចក្តីទុកទៅដែលដល់ហើយនៅភ័យបាទភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបានសេចក្តីសោកទៅសមណមោទនី